គណៈខ្ញុំណាសូមនមស្ការព្រះសង្ឃគ្រប់អង្គជំរាបសួរដល់បងប្អូនជួបរួមជាតិជាទីគ្រប់ស្រឡាញ់រាប់អាននៅពេលដែលខ្ញុំបានអានស្រីតោប្រទេសខ្ញុំមានរឿងមួយចង់ចែករំលែកសម្រាប់វីដេអូនេះដោយវាជាបញ្ហាសង្គមវាជាមេរៀននៃការរស់នៅក្នុងសង្គមរបស់យើងព្រោះមនុស្សយើងដែលរស់នៅក្នុងសង្គមដែលច្រើនតែចាញ់បោកគេច្រើនតែគេបោកបានច្រើនតែគេធ្វើស៊ីបានព្រោះអាស្រ័យតែខ្វះមេរៀនដែលរៀនអំពីសង្គមណាដោយសារតែយើងមិនបានរៀនមេរៀនទាំងអស់នោះឯងទើបធ្វើការរស់នៅរបស់យើងត្រូវជួបប្រទះទៅនឹងការឈោបោកណាការឈោបោកឬក៏ការលួងលោមណាដោយការបោកបញ្ឆោតផ្សេងនៅក្នុងរឿងនេះគឺខ្ញុំបាទចង់និយាយអំពីបរិសុទ្ធដើរព្រៃម្នាក់បរិសុទ្ធដើរព្រៃហ្នឹងគឺគាត់ដើរនៅក្នុងព្រៃដើរទៅគឺមានសត្វខ្លាមួយណាខ្លាហ្នឹងគឺក៏បានឃើញបរិសុទ្ធក៏បានឃើញខ្លាសត្វខ្លាហ្នឹងក៏ស្រែកណាមកកាន់បរិសុទ្ធថាបរិសុទ្ធណាឯងនេះពិតជាមានសេរីណាស់ថ្ងៃនេះណាពិតជាមានលៀបធំសំណាងណាណាយើងមានរបស់ចង់បកគលឲ្យឯងណាហើយបរិសុទ្ធហ្នឹងក៏ឃើញថាឯងមានរបស់អីណាហើយយើងមានកងជើងមួយហើយបរិសុទ្ធហ្នឹងគិតថាពិតជាលៀបសំណាងរបស់អញមែនតែនៅចិត្តមួយសង្ស័យថាអញមិនគួរបើនឹងជឿសត្វខ្លាទេអញ្ចឹងក៏សួរថាកងជើងនៅឯណាសត្វខ្លាហ្នឹងក៏លើកជើងកងជើងនៅជាប់នឹងជើងខ្លួនឯងណាហ្នឹងហើយក៏បានដើរដោយដើរឡើងពីក្នុងស្រះទឹកមកហ្នឹងលាយកាន់ជាមួយនឹងស្បូវភ្លាំងផងហើយបរោះហ្នឹងក៏អត់ទាន់ជឿទេណាអត់ទាន់ជឿថាខ្លាហ្នឹងគឺចង់បោកអីមិនចឹងមិនគឺអត់ទាន់ទេណាក៏ចេះតែសួរដេញដោលបន្តទៅទៀតណាហើយបរោះនៅតែអត់ជឿហើយសត្វខ្លាហ្នឹងក៏រហូតទៅដល់លើកអំពីធ្វើយ៉ាងម៉េចដើម្បីឲ្យបរោះនឹងជឿនៅក្នុងការនោះគឺសត្វខ្លាបានលើកថាណែឯងមិនជឿនេះវាត្រូវហើយព្រោះតែខ្ញុំពីដើមមកជាអ្នកធ្លាប់ចាប់សត្វជក់ចាប់មនុស្សនឹងស៊ីមិនបណៃតែដោយសារព្រោះតែបុព្វកម្មព្រោះតែខ្ញុំធ្វើបាបយ៉ាងនេះហើយទើបកូនរបស់ខ្ញុំទើបប្រពន្ធរបស់ខ្ញុំទើបគ្រួសាររបស់ខ្ញុំត្រូវស្លាប់ចោលខ្ញុំអស់ណាអញ្ចឹងហើយបានជាបន្ទាប់មកនោះមានតាបោះឥសីមួយបានមកទូនមានខ្ញុំថាឲ្យខ្ញុំនឹងកាន់សិលធ្វើទានណាតាមដែលអាចធ្វើទៅបានចាប់ពីពេលនោះមកនឹងខ្ញុំក៏បានសមាទានសេចក្តីល្អនោះតាមតែឥសីតបោះហ្នឹងគាត់បានទូនមានប្រាប់ណាហើយទើបរហូតដល់ពេលនេះសំបីតែកងមាសដែលខ្ញុំមាននោះក៏ខ្ញុំចង់ធ្វើទានឲ្យអ្នកឯងដែរណាដើម្បីខ្ញុំលុបលាងកំហុសដែលខ្ញុំមានណាដល់ពេលចឹងគឺព្យាយាមដើម្បីលួងលោមបរោះហ្នឹងណាយកហេតុផលច្រើនមកទីបំផុតបរោះហ្នឹងថាក៏បរោះហ្នឹងក៏ទទួលជឿណាក៏ទទួលជឿណាព្រោះមានន័យថាសត្វខ្លាហ្នឹងគឺមានន័យស្លអារម្មណ៍ស្លបេះដូងឡើងឆ្អិនអស់ហើយអញ្ចឹងហើយក៏បានឯងចូលមកយកមកណាចូលមកយកមកនៃកងជើងនៅទីនេះយើងនឹងឲ្យនៅឯងហ្នឹងហើយព្រោះដើម្បីជាការលុបលាងកំហុសអំពីអតីតកាលដែលធ្លាប់ធ្វើអាក្រក់អីជាដើមចឹងបរោះហ្នឹងក៏ដើរសំដៅទៅខ្លាណាដើរសំដៅទៅខ្លាក្នុងការនោះដោយសារតែនៅក្នុងស្រះនោះគឺទឹករីងហើយនៅភក់ព្រោះអាស្រ័យសេចក្តីលោភលន់ក៏បានចូលទៅជន់ទៅនឹងភក់ដែលទៅដែលវាអត់ទាន់រឹងក៏បានផុងខ្លួនជ្រៅទៅណាខ្លាហ្នឹងទៀតសោតធ្វើជាអាណិតអូអ្នកបានជាប់ខ្លួននៅក្នុងផុងពិតជាអាណិតពិតជាសោកស្ដាយខ្លាក៏ដើរចូលទៅចិត្តណាដើរចូលទៅចិត្តណាក្នុងចិត្តអញនឹងខំស៊ីយ៉ាងឆ្ងាញ់ពិសាណាក្នុងការនោះគឺបរោះនោះឯងនៅពេលដែលខ្លាដើរចូលមកហើយចាប់ដើមខំណាខ្លួនឯងជាចំណីអាហារគឺទើបរលឹកនឹកឃើញថាអាត្មាអញធ្វើនៅសេចក្តីវិនិច្ឆ័យព្រោះអាស្រ័យជឿនៅមនុស្សជឿនៅសត្វណាឬក៏មិនគួរបាននឹងជឿបាននេះចំជាសេចក្តីល្ងងរបស់អាត្មាអញមែន
នេះឃើញទេនៅក្នុងការរស់នៅដូចគ្នាការរស់នៅយើងសពថ្ងៃដូចគ្នាដែលរឿងរ៉ាវជាច្រើនបានកើតឡើងបើទោះមិនថានៅក្នុងសម័យមុន Facebook ហើយសម័យសង្គម Facebook នេះក៏ដូចគ្នាដែលគេផ្សព្វផ្សាយជាទូទៅទូទាំងប្រទេសឬក៏ពិភពលោកក៏ប៉ុន្តែនៅមានមនុស្សជាច្រើនដែលចាញ់បោករឿងដែលកើតឡើងដដែលមេរៀនដែលបានរៀនហើយដដែលអំពីព្រឹត្តិការណ៍សង្គមរឿងនោះឯងក៏ព្រោះតែសេចក្តីលោភលន់ដូចជាបរោះដែលមានសេចក្តីលោភនឹកឃើញថាវាជាលៀបជាបុណ្យកុសលដែលតែខ្លួនទទួលបានកងជើងអំពីសត្វខ្លាដូចគ្នាទីបំផុតត្រូវចាញ់បោកគេអស់លុយកាក់ណាមាសប្រាក់ទ្រព្យសម្បត្តិជាច្រើននៅក្នុងសង្គមនៅក្នុងក្រុមគ្រួសាររបស់យើងនេះជាមេរៀនមួយដែលយើងត្រូវរៀនតែពិតមេរៀននេះគឺយូរហើយក៏ប៉ុន្តែនៅឡើយអ្នកដែលតែងតែចាញ់បោកនៅតែចាញ់បោកព្រោះអាស្រ័យសេចក្តីលោភលន់សេចក្តីលោភលន់នៅមានច្រើនដរាបណាភាពឆោតល្ងងនៅតែអាចត្រូវគេបញ្ឆោតបានណាចឹងហើយត្រូវរៀនមេរៀនជីវិតដើម្បីការរស់នៅប្រកបទៅដោយសុភមង្គលសេចក្តីសុខកុំឲ្យគេបោកប្រាស់បានទៀតណាអញ្ចឹងគឺជួបខ្ញុំសម្រាប់វីដេអូលើក្រោយទៀតកុំភ្លេចជួយlike follow page របស់ខ្ញុំបាទហើយនឹង Facebook ហើយនឹង YouTube របស់ខ្ញុំបាទណាសូមអរគុណ